there. Subscribe to my channel. And also press បាទអញ្ញាតគូបិជួប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH Official News ទៅហើយបាទសំលេចនៅអន្តរបទដ៏ស្រង់ខ្លីៗចំណុច2ពុកជំរាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលបទទី1សមត្ថកិច្ចត្រៀមបញ្ជូនបរិសវង្សបើកឡានបុកម៉ូតូបណ្ដាលឲ្យស្លាប់ក្មេងតូច2នាក់និងឪពុកទៅកាន់តុលាការបាទប្រិមិត្តនេះគឺតេតើងនឹងសមត្ថកិច្ចត្រៀមនឹងបញ្ជូនខ្លួនជនចង្រៃដែលបានផ្ដាច់ជីវិតបាទឪពុកហើយនឹងកូនតូច2នាក់ដែលគ្នានឹងតូចអត់ដឹងអីណាមកគ្រោះថ្នាក់ចរាចរណ៍ចឹងបានថាសវឹងកំបើកបបាទទីទៀតយើងមកតាមដានមើលថាតើយ៉ាងណាអត្ថបទទី2លោកខួនស្រេងបញ្ជាឲ្យប៉ូលីសរឹតបន្តឹងការផាកពិន័យចំពោះអ្នកបើកបរមិនគោរពច្បាប់ចរាចរណ៍និងបើកលើសល្បឿនកំណត់លើកំណាត់ផ្លូវ60ម៉ែត្របាទប្រិមិត្តឃើញថាឯកឧត្តមពេញខួងស្រេងអភិបាលរាជធានីភ្នំពេញក្រោយពីពិនិត្យឃើញមានករណីបាទគ្រោះថ្នាក់ចរាចរណ៍កើតឡើងជាញឹកញាប់នៅផ្លូវ60ម៉ែត្រពេលនេះបាទលោកបានបញ្ជាឲ្យសមត្ថកិច្ចផាកពិន័យបើសិនជាមានការបើកលើសល្បឿនបាទដោយសារតែផ្លូវហ្នឹងកន្លងមកបាទបើកលឿនណាស់បាទចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅសមត្ថកិច្ចត្រៀមបញ្ជូនបរិសវង្សបើកបុកម៉ូតូបណ្ដាលឲ្យឪពុកនិងកូនតូច2នាក់ស្លាប់ទៅកាន់តុលាការភ្នំពេញករណីគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់មួយបានកើតឡើងរវាងរថយន្តបុកនិងម៉ូតូនៅចំណុចផ្លូវ60ម៉ែត្ររាជធានីភ្នំពេញកាលពីល្ងាចថ្ងៃទី10ខែមករាឆ្នាំ2025បណ្ដាលឲ្យមនុស្ស3នាក់បានស្លាប់និងម្នាក់ទៀតកំពុងសង្គ្រោះនៅមន្ទីរពេទ្យពេលនេះសមត្ថកិច្ចកំពុងត្រៀមបញ្ជូនជនបង្កដែលបើកទាំងសវឹងស្រាទៅកាន់តុលាការដើម្បីចាត់ការតាមផ្លូវច្បាប់លោកសំវិជ្ជការអ្នកនាំពាក្យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានប្រាប់ឲ្យដឹងថាករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះមានមនុស្សចំនួន3នាក់ក្នុងនោះក្មេងតូច2នាក់និងមនុស្សចាស់ម្នាក់ត្រូវជាឪពុកគណៈស្ត្រីជាភរិយាត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យចំពោះជនបង្កសមត្ថកិច្ចបាននាំទៅកាន់ការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកដើម្បីសាកសួរនិងត្រៀមបញ្ជូនទៅកាន់តុលាការអ្នកនាំពាក្យបានបញ្ជាក់បន្ថែមទៀតថាមកដល់ពេលនេះសមត្ថកិច្ចយើងបាននាំអ្នកបើកបររថយន្តមកដើម្បីសាកសួរហើយនឹងបញ្ជូនទៅអាយកានៃសាលាដំបងរាជធានីភ្នំពេញដើម្បីចាត់ការតាមនីតិវិធីការបើករបស់គាត់ស្ថិតនៅក្នុងស្ថានភាពស្រវឹងអ្នកនាំពាក្យបានបន្ថែមថាអាយកាសាលាដំបងរាជធានីភ្នំពេញជាអ្នកពិនិត្យលើអង្គហេតុច្បាប់ហើយដាក់បទចោទលើជនបង្ករីឯមន្ត្រីនគរបាលគ្រាន់តែមានដែនកំណត់ក្នុងការកសាងទំនុំរឿងតែប៉ុណ្ណោះសូមជម្រាបថាការពិពេទ្យថ្មីនេះនៅតាមបណ្ដោយផ្លូវ60ម៉ែត្រក៏មានករណីគ្រោះថ្នាក់ចរាចរណ៍បានកើតឡើងរវាងរថយន្តបុកផ្ទុកជាមួយនឹងម៉ូតូពេញទំហឹងបណ្ដាលឲ្យស្លាប់ម្នាក់ដែលជាតារាចម្រៀងរ៉េបគឺលោករត់គោផងដែរបាទប្រិមិត្តឃើញថាករណីគ្រោះថ្នាក់ចរាចរណ៍នៅផ្លូវ60ម៉ែត្រមួយសប្តាហ៍បាទឆក់យក3នាក់បាត់ទៅហើយទើបតែកើតឡើងទៅលើតារាចម្រៀងរ៉េបបាទរូបលោករត់គោថ្មីស្រាប់តែប្រហែលថ្ងៃក្រោយមកបាទកើតទៅលើគ្រួសារមួយគ្រួសារធ្វើឲ្យម្ដាយមិនដឹងថាពិបាកចិត្តយ៉ាងណានោះទេបាទប្តីក៏ស្លាប់កូនក៏ស្លាប់អរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅលោកខួនស្រេងបញ្ជាឲ្យប៉ូលីសរឹតបន្តឹងការផាកពិន័យចំពោះអ្នកបើកបរមិនគោរពច្បាប់ចរាចរណ៍និងបើកល្មើសល្បឿនកំណត់លើផ្លូវ60ម៉ែត្រភ្នំពេញលោកខួនស្រេងអភិបាលរាជធានីភ្នំពេញបានដឹកនាំមន្ត្រីជំនាញអាជ្ញាធរដែនដីចុះពិនិត្យនឹងការសិក្សាពីស្ថានភាពផ្លូវ60ម៉ែត្រដើម្បីរកមធ្យោបាយធ្វើយ៉ាងណាឲ្យផ្លូវ60ម៉ែត្រកាត់បន្ថយបាននូវការគ្រោះថ្នាក់ចរាចរណ៍ដោយមានការចូលរួមដំណើរពីលោកពេងពោធិរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនផងនៅរសៀលថ្ងៃទី12ខែមករាឆ្នាំ2025ឯកឧត្តមខួនស្រេងអភិបាលរាជធានីភ្នំពេញបានបញ្ជាក់ថាក្រោយចុះពិនិត្យជាក់ស្ដែងរួច
ក្រសួងសាធារណការនិងដឹកជញ្ជូននិងរដ្ឋបាលរាជធានីភ្នំពេញបានឯកភាពគ្នាមួយដោយបានសម្រេចបង្កើនកម្លាំងសមត្ថកិច្ចជាមួយនឹងការរឹតបន្តឹងការផាកពិន័យចំពោះអ្នកបើកបរមិនគោរពច្បាប់ចរាចរណ៍និងអ្នកបើកបរលើសនៅលើកំណាត់ផ្លូវ60ម៉ែត្រក្នុងមូលដ្ឋានខណ្ឌមានជ័យនិងខណ្ឌដង្កោលោកសាងពិសិដ្ឋប្រធានមន្ត្រីសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញបានបញ្ជាក់ឲ្យដឹងនៅថ្ងៃនេះថាខាងមន្ត្រីសាធារណការត្រូវគូសគំនូសសញ្ញាចរាចរណ៍ជាថ្មីនិងដាក់ភ្លើងស្តុបថ្មីបន្ថែមទៀតហើយនឹងបន្ថែមចំណាំងផ្លាតលើផ្លូវនេះដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍និងផ្ដល់ភាពងាយស្រួលក្នុងការធ្វើដំណើរនៅពេលយប់ទាំងថ្ងៃលោកប្រធានមន្ត្រីបានបន្តថាការដាក់កាមេរ៉ាសុវត្ថិភាពដាក់ផ្លាកសញ្ញាកំណត់ល្បឿនដោយចាប់ពីភ្លើងស្តុបម៉ាសដល់គល់ស្ពានអាកាសមរតកតេជោអាចបើកបរក្នុងល្បឿន40គីឡូម៉ែត្រក្នុង1ម៉ោងចាប់ពីផ្លូវជាតិលេខ2ដល់ភ្លើងម៉ាសេដេសកំណត់ល្បឿន60គីឡូម៉ែត្រក្នុង1ម៉ោងក្នុងឱកាសនោះដែរលោករដ្ឋមន្ត្រីនិងលោកអភិបាលរាជធានីភ្នំពេញក៏បានចែកមួកសុវត្ថិភាពដល់បងប្អូនប្រជាពលរដ្ឋដែលឆ្លើយសំណួរបានត្រឹមត្រូវពាក់ព័ន្ធនឹងច្បាប់ចរាចរណ៍ជាមួយនឹងការអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវគោរពច្បាប់ចរាចរណ៍ដោយពាក់មួកសុវត្ថិភាពឲ្យបានត្រឹមត្រូវជៀសវាងឲ្យបាននៅហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ដោយក្នុងរយៈពេលប្រមាណថ្ងៃកន្លងមកនេះមានគ្រោះថ្នាក់ចរាចរណ៍ដ៏គួរឲ្យរន្ធត់ចំនួន2ករណីផ្ទុនគ្នាបណ្ដាលឲ្យមនុស្ស4នាក់ស្លាប់នៅលើបណ្ដោយផ្លូវ60ម៉ែត្រនេះបាទប្រិមិត្តឃើញថាពិតជាល្អមែនតើដែលគណៈបាទអាចដំគូនស្រេងអាចចោះពិនិត្យផ្ទាល់ទៅលើផ្លូវ60ម៉ែត្រដែលបង្កគ្រោះថ្នាក់ចរាចរណ៍ដោយសារតែបើកលឿនណាហើយពិបាកក្នុងការឆ្លងផ្លូវអីហ្នឹងបាទគួរតែដាក់ស្តុបបន្ថែមអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីទាំងពីរនេះបិទអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH Official News ទៅហើយបាទសូមលើកនៅអត្ថបទដកស្រង់បាទខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្ថបទទី1ចូលរួមរំលែកទុក្ខកូនប្រសាលោកគ្រូអេពូថងគឺលោកលៀងប៉ហេងត្រូវជាស្វាមីអ្នកប្រដាល់អេយ៉ានុតបានទទួលមរណភាពហើយកាលពីយប់មិញបាទប្រិមិត្តឃើញថាដំណឹងដ៏សោកសៅនឹងចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារលោកគ្រូអេពូថងបាទស្ដេចប្រដាល់ប្រទេសកម្ពុជាយើងដែលកូនប្រសារបស់លោកឈ្មោះថាប៉ហេងដោយសារតែរោគគេពៀតពេលនេះលោកមិនអាចទ្រាំទ្រនឹងជំងឺបានទទួលមរណភាពកាលពីយប់មិញធ្វើឲ្យអ្នកគាំទ្រក៏ដូចជាសាធារណជនជាច្រើនសម្ដែងនៅក្តីសោកស្ដាយជាពន់ពេកបើចឹងប្រិមិត្តយើងមកតាមដានលំអិតដូចតទៅភ្នំពេញជីវិតប្តីប្រពន្ធពេលនៅរស់ត្រូវស្មោះត្រង់ជាមួយគ្នាស្រឡាញ់គ្នាមើលថែគ្នាពេលស្លាប់ទៅក៏ជួយរៀបចំធ្វើបុណ្យតាមប្រពៃណីសាសនានៅលើបណ្ដាញសង្គមមានការភ្ញាក់ផ្អើលនិងចែករំលែកទុក្ខយ៉ាងក្រៃលែងជូនទៅដល់ក្រុមគ្រួសារលោកគ្រូអេពូថងដោយថ្មីនេះលោកប៉ហេងដែលជាស្វាមីកីឡាការិនីប្រដាល់អេយ៉ានុតបានទទួលមរណភាពទៅហើយដោយសារតែជំងឺមហារីកកាលពីវេលាម៉ោង 10:43 នាទីយប់នៅថ្ងៃទី2ខែមករាឆ្នាំ2025នេះដោយបានបន្សល់ទុកនៅកូនតូចម្នាក់ឲ្យនាងមើលថែតែម្នាក់ឯងសូមឲ្យវិញ្ញាណក្ខន្ធរបស់លោកបានទៅកាន់សុគតិភពកុំបីឃ្លៀងឃ្លាតឡើយបាទប្រិមិត្តឃើញថាសោកស្ដាយដែលដោយសារតែជំងឺកាចសាហាវបាទជំងឺមហារីកណាធ្វើឲ្យលោកប៉ហេងបាទបានទទួលមរណភាពចាក់ចោលក្រុមគ្រួសារទាំងវ័យក្មេងអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតសោកស្ដាយណាស់ឆេះលំនៅឋានប្រជាពលរដ្ឋ6ខ្នងត្រូវបានអគ្គិភ័យឆេះរាលដាលឆ្លងពីមួយទៅមួយអស់ទាំងស្រុងខេត្តកណ្ដាលគ្រោះអគ្គិភ័យបានបង្កឲ្យមានការភ្ញាក់ផ្អើលដល់ពលរដ្ឋទូទាំងភូមិនិងអាជ្ញាធរមានសមត្ថកិច្ចនគរបាលបានបញ្ជូនពន្លត់អគ្គិភ័យចេញទៅអន្តរាគមន៍
កាលពីថ្ងៃទី1ខែមករាឆ្នាំ2024នៅតាមផ្លូវជាតិលេខ6ក្នុងភូមិវត្តថ្មីឃុំព្រែកដំបងស្រុកមុខកំពូលខេត្តកណ្ដាលលំនៅឋានប្រជាពលរដ្ឋចំនួន6ខ្នងត្រូវបានព្រះអគ្គិភ័យឆេះរាលដាលឆ្លងពីមួយទៅមួយរហូតឆេះទាំងអស់ទាំងកណ្ដាលថ្ងៃត្រង់ពីថ្ងៃទី1មករាឆ្នាំ2025នេះនៅសល់តែកម្មចម្ដាយថ្មនិងទសបបេតុងតែប៉ុណ្ណោះមូលហេតុដែលបង្កឲ្យមានគ្រោះអគ្គិភ័យនេះត្រូវបានគេឲ្យដឹងថាដោយសារតែទុសេចរន្តអគ្គិសនីតាមប្រភពឲ្យដឹងថាផ្ទះ6ខ្នងសុទ្ធតែធ្វើអំពីឈើប្រក់ក្បឿងជាប់គ្នាក្នុងនោះមានផ្ទះ2ដែលម្ចាស់ផ្ទះចាក់សោចេញទៅដើរលេងឆ្លងឆ្នាំនៅខេត្តកំពតស្រាប់តែនៅវេលាម៉ោងកើតហេតុខាងលើសង្ស័យទុសេចរន្តអគ្គិសនីទើបបង្កជាគ្រោះអគ្គិភ័យឆេះរាលដាលពីមួយខ្នងទៅមួយខ្នងសរុបទាំងអស់6ខ្នងឆេះអស់ទាំងស្រុងដោយពាក្យចាស់លោកពោលថាស៊ូលិចទូកណ្ដាលទន្លេកុំឲ្យភ្លើងឆេះផ្ទះគឺគ្មានសល់អ្វីឡើយសូម្បីតែកណ្ដុរកឡាតគឺមិនសល់នោះដែរកម្លាំងសមត្ថកិច្ចកងរាជអាវុធហត្ថនគរបាលបានដឹកនាំរថយន្តបណ្ឌិតអគ្គិភ័យរបស់អធិការដ្ឋានស្រុកបានចេញទៅជួយអន្តរាគមន៍បាញ់បណ្ឌិតភ្លើងប៉ុន្តែជួយមិនទាន់នោះទេផ្ទះ6ខ្នងខ្លាយជាផេះអស់ទៅហើយទោះបីជាមានការសង្ស័យពីការឆ្លងចរន្តភ្លើងយ៉ាងណាក្តីសមត្ថកិច្ចអាងថានឹងបន្តធ្វើការស្រាវជ្រាវបន្ថែមទៀតពីមូលហេតុនៃការបង្កគ្រោះអគ្គិភ័យនេះកើតឡើងបាទប្រិមិត្តឃើញថាសោកស្ដាយមែនតើដែលភ្លើងឆេះផ្ទះបណ្ដាលឲ្យឆាប់ឆេះបាទ6ខ្នងសល់តែកម្មចន្ទើនិងតសថ្មហើយវាចំពេលថ្ងៃក្តៅខ្យល់ហើយផងណាបាទងាយនឹងគ្រោះថ្នាក់មែនតើបាទដូច្នេះប្រជាពលរដ្ឋមុននឹងដើរលេងកំសាន្តទៅណាមកណាត្រូវតែបិទបារ៉ែតភ្លើងរៀបចំទុកដាក់ឲ្យបានត្រឹមត្រូវបាទជៀសវាងគ្រោះអគ្គិភ័យកើតឡើងអរគុណប្រិមិត្តសូមបញ្